ាទសួស្តីបងប្អូនអរគុណបាទស្វាគមន៍មកកាន់ Channel ថ្មីមួយនេះចាញ់បាទថ្ងៃនេះខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនអរគុណមកមើលម៉ាស៊ីននេះបាទម៉ាស៊ីន DRT 140 DRT 140បាទ DI បាទតោះពុកម៉ែបងប្អូននេះបាទអេមែនទេណាបាទបាទសិនរើហើយណាសិនរើហើយហើយកូនកាត់បាទរូបរាងវាដូចជប៉ុនហ្មងអេតោះមកបងចង់បានណារូបរាងឡើងបាទឡៃតុនតុនបាទអានេះរើហើយពុកម៉ែបងនេះបាទរើហើយហើយសិនរើហើយណាបាទកង់នេះនៅមកស្អាតណាកង់មកប្រើបានគេបាទបងមកមកវិញនេះនេះណាបាទមកខាងណាមកវិញទេໄວមែនទៅអត់